សូមគោរពនឹងជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព្រមមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាខ្ញុំនេះជាមាត់សូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថារដ្ឋបាលខេត្តកណ្ដាលចេញសេចក្តីជូនដំណឹងស្ដីអំពីបាទស្ថានភាពទឹកជំនន់ដែលអាចធ្វើឲ្យប៉ះពាល់ដល់ស្រុកបាទអង្គស្នួលបាទស្រុកកណ្ដាលស្ទឹងនិងក្រុងតាខ្មៅបងប្អូនជាទីគោរពរាប់អានបាទតាមការអំពាវនាវរបស់បាទលោក អភិបាលខេត្តក៏ដូចជារដ្ឋបាលខេត្តបាទកណ្ដាលបានបញ្ជាក់បាទចំពោះខេត្តកណ្ដាលបាទក៏រងនៅផលប៉ះពាល់ផងដែរបាទដោយសារតែចំនួនទឹកភ្លៀងនេះហើយចំពោះបាទកន្លែងដែលមានការប៉ះពាល់នោះសូមបងប្អូនមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ នៅរសៀលថ្ងៃទី14ខែតុលាឆ្នាំ2021នេះរដ្ឋបាលខេត្តកណ្ដាលបានចេញសេចក្តីប្រកាសព័ត៌មានដែលមានខ្លឹមសារដូចតទៅនេះព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្ររដ្ឋបាលខេត្តកណ្ដាលសេចក្តីជូនដំណឹងស្ដីអំពីស្ថានភាពទឹកជំនន់ភ្លៀងនៅក្នុងភូមិសាស្ត្រខេត្តកណ្ដាលរដ្ឋបាលខេត្តកណ្ដាលសូមបាទជម្រាបជូនដំណឹងដល់បងប្អូនសាធារណជននិងបងប្អូនប្រជាពលរដ្ឋមេត្តាជ្រាបបាទក្រោមការទទួល រងអត្តពលផ្ជុះជាបន្តបន្ទាប់នឹងមានភ្លៀងធ្លាក់ពី បាទក្រុមការទទួលរងអត្តពលផ្ជុះជាបន្តបន្ទាប់នឹងមានភ្លៀងធ្លាក់ពីមធ្យមទៅច្រើនបង្គួរខេត្តកណ្ដាលបានទទួលអត្តពលបាទចំនួនភ្លៀងពីខេត្តកំពង់ស្ពឺតាមព្រែកត្នោតដែលធ្លាក់បានមកដល់ចំណុចបាទសំណងទំនប់ប្រាំពីរមេត្របាទកំពុងទួលដែលមកដល់នឹងពេលនេះទឹកមានកម្រិតខ្ពស់បាទខាងក្រោយបាទកំពួចចាប់ពី9.3ម៉ែត្របាទលើពីកម្រិតកំពួចទឹកប្រយ័ត្នបាទប្រុងប្រយ័ត្នប្រាំពីរម៉ែត្រដែលបណ្ដាលឲ្យទំនប់បាទសណ្
ួលសុវត្ថិភាពដើម្បីឲ្យបានច្បាស់លាស់បើដើម្បីធ្វើការជម្លៀសប្រជាពលរដ្ឋដែលលោករងគ្រោះនឹងធ្វើការណែនាំឲ្យប្រជាពលរដ្ឋត្រូវយកចិត្តទុកដាក់បើលើអនាម័យនឹងការបើបង្ការការពារជំងឺឆ្លងនានាបើក៏ដូចជាជំងឺ COVID-19 នឹងរាយការណ៍ជាបន្ទាន់នៅក្នុងករណីមានហេតុការណ៍បើកើតឡើងនៅក្នុងមូលដ្ឋានរបស់ខ្លួនអាស្រ័យដោយជំរាបជូនខាងលើនេះសូមបងប្អូនប្រជាពលរដ្ឋមេត្តាជ្រាបជាព័ត៌មានបាទនេះគឺជាបើការប្រកាសបាទរបស់អាជ្ញាធរខេត្តកណ្ដាលបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like